ប្រពន្ធណាទៅតាមដល់ត្រាំងបាល់ដោយសារអីគេដោយសារតែខ្លាចប្តីនេះខ្យល់កងងាប់នៅត្រាំងបាល់ហ្នឹងទៅវាយបាល់ឡងកប់កប់ជាតិគ្មានចូលផ្ទះចូលស្បែងហ៎ហើយវាយបាល់មឹងមឹងមិនមិនដាច់ខ្យល់ងាប់អត់បាល់ទឹកចឹងចឹងប្រពន្ធនេះខំរៀបបាយរៀបទឹកឲ្យប្តីនេះណាឲ្យប្តីហូបទៅមានកម្លាំងវាយបាល់អីគេចូលចិត្តវាយបាល់ហើយរាល់ថ្ងៃហ្នឹងបើមិនហូបបាយមានកម្លាំងណាវាយបាល់វាយបាល់ទឹកកប់ជាតិអត់ចូលផ្ទះចូលស្បែងមកមកបាយទឹកមកប្រពន្ធខំស្ងោជ្រួយប្តីនេះឲ្យប្តីហូបទៅឲ្យមានកម្លាំងវាយបាល់ហ៎ អូយអូមិនខំតែភ័យអូនឯងមិនដេញវាយបោលពេញរត់ពេញតារាងបាល់មិនស្មានតែមានរឿងអីតាក៏ប៉ិតបាញ់ខ្លាច់ប្តីនឹងលេខបាល់លេខអីខ្យល់កើដាច់បាយដាច់ទឹកមែនអូនណា ហ្នឹងហើយបាច់ដាច់បាយនឹងទឹកខ្ចប់កនៅត្រាំងបាយនោះតើណាជួយតាន់ទៅនឹងទៅបារម្ភប្តីទេមិនទៅនឹងឲ្យបាយប្តីខ្មាស់គេទេ ហ្នឹង ហៅប្តីមកគេមកហូបបាយហ្នឹងណែណែអូស្លបើប្តី ស្លយគេ ស្ងោជ្រក់បង ស្ងោឈូហ៎ ចា អូមានផ្អែមទៀត បាយលៀងមាត់ មានមានហ្វឺកទៀត ចាភេសជ្ជៈទៅកម្លាំងញ៉ាំមកបងញ៉ាំបាត់ញ៉ាំ ហូបហូបហូបទៅលើឡើងឈ្ងុយមកហូប អូដាក់ទៅដល់បាយពេញចិត្តហ្មងញ៉ាំឲ្យមានកម្លាំងហ្មងបងស្អែកឡើងបាយបាល់ទៀត ហ្នឹងហើយពុកពុកពុកឃើញបាយហ៎អូបាក់មួយចឹងណា ចា ស្ងោឈូឯងហ្នឹង ហ្នឹងឯងស្ងោជ្រក់ហើយណែណែចូលចិត្តណាស់ហើយបាយបាល់បាល់បាល់ដាក់ទៀតបាយទឹកផ្ទះមិនតែទឹកមានទេមកដល់ពុនទៅហៅដល់បាយផ្អើគេផ្អែងបាត់ចូលទៅបាយនេះហ៎តិចទៀតបាញ់ទៅនៅអាត្រាំងបាល់ហ្នឹងហើយហ៎មិនចូលចិត្តអីអូញ៉ាំទៅ ទៅទៅទៅបងបងឈប់លេងទៅបងឈប់លេងក៏បានដែរ អញអស់និយាយមក